បាទជំរាបសួរបងប្អូនទាំងអស់គ្នាត្រឡប់ជួបជាមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះយើងនឹងសិក្សាអំពីគន្លឹះខ្លីៗដើម្បីប្រើប្រាស់កម្មវិធី Word បាទអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងរៀនជាមួយគ្នាថ្ងៃនេះយើងនឹងរៀនអំពី Text Formatting Shortcut មានន័យថាយើងរៀនអំពីការប្រើប្រាស់ format មួយចំនួនរបស់អក្សរប៉ុន្តែយើងផ្ដោតទៅលើការប្រើshortcut អញ្ចឹងកុំឲ្យពេលខាតពេលយូរយើងទៅជាមួយគ្នាអញ្ចឹងខ្ញុំគិតថាបងប្អូនដឹង3ដំបូងនេះប៉ុន្តែខាងក្រោម5ទៀតប្រហែលជាបងប្អូនអត់ទាន់ដឹងអញ្ចឹងបើសម្រាប់អក្សរដិតខ្ញុំជឿជាក់ថាបងប្អូនដឹងអក្សរដិតដែលយើងភាគច្រើនឧទាហរណ៍ថាយើងចង់បានកន្លែងនេះចុះយើងចុច Control B បាទអក្សរដិតអញ្ចឹងនៅពេលដែលយើងចង់បានអក្សរដិតយើងចុច Control B ចុះបើសិនជាចង់ដោះអក្សរដិតយើងចុច Control B វិញមកវាដោះអក្សរដិតដូចគ្នាដែរឧទាហរណ៍យើងចង់បានអក្សរ Trade យើងចុច Control I បាទអញ្ចឹងអក្សរ Trade បើសិនយើងចង់ដោះក៏យើងចុចវិញនៅ Control I ដូចគ្នាដែរបាទអញ្ចឹង Underline ការគូបន្ទាត់ពីក្រោមយើងចុច Control U តែបើសិនយើងចង់ដោះក៏យើងចុច Control U ដូចគ្នាដែរបាទអញ្ចឹងដាក់និងដោះគឺ shortcut តែមួយទេអញ្ចឹងចូលដល់2ទៀតដែលបងប្អូនប្រហែលជាមិនដែលបានសាកល្បងអញ្ចឹងយើងនឹងសាកល្បងជាមួយគ្នាឥឡូវយើងចង់ឲ្យ font កន្លែងហ្នឹងគឺអក្សរវាធំជាងមុនអញ្ចឹងយើងចុច Control បូកនឹង Shift បូកនឹងសញ្ញាធំជាងបាទអញ្ចឹងយើងចុចមកឃើញវាបូក font ឡើងហ៎បាទអញ្ចឹងវាបូក font ឡើងម្ដង2ចុះបើសិនយើងចង់បន្ថយ font មកវិញយើងចុច Control បូកនឹង Shift ដដែលប៉ុន្តែយើងចុចសញ្ញាតូចជាងបាទអញ្ចឹងវានឹងដក font មកម្ដង2វិញដូចគ្នាអញ្ចឹងបូកឡើងម្ដង2ហើយបើដកម្ដង2បាទអញ្ចឹង2នេះគឺខ្ញុំគិតថាវាអាចនឹងល្អមែនទែនសម្រាប់បងប្អូនដោយយើងមិនចាំបាច់យកមកទៅចុចកាន់តែចំណាយពេលយូរបាទអញ្ចឹងយើងអាចប្រើ shortcut ហ្នឹងងាយបាទអញ្ចឹងសម្រាប់មួយនេះខ្ញុំគិតថាបងប្អូនប្រហែលជានឹងមិនដែលដឹងដូចគ្នាអញ្ចឹងមួយនេះគឺយើងប្រើ Control D មានន័យថាយើងបើកនៅ font dialog នេះមកអញ្ចឹងយើងអាចធ្វើអីបានខ្លះនៅលើនេះអញ្ចឹងគឺវាមានការងារដែលយើងត្រូវចេះនៅលើនេះមួយចំនួនបើសិនជាបងប្អូនចង់ដឹងយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតដែលយើងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ផ្ទាំង font មួយនេះដែលលោតចេញមកបាទអញ្ចឹងពីរចុងក្រោយដែលខ្ញុំគិតថាវាល្អមែនទែនសម្រាប់បងប្អូនអញ្ចឹងឧទាហរណ៍ថាយើងចង់បានទម្រង់អក្សរបែបនេះទៅលើកន្លែងផ្សេងអញ្ចឹងយើងចុច Control បូកនឹង Shift បូកនឹងអក្សរ C បាទអញ្ចឹងបន្ទាប់មកយើងចង់ដាក់កន្លែងណាឧទាហរណ៍យើងចង់ដាក់កន្លែងនេះចុះអញ្ចឹងយើង select វាមកយើងចុច Control បូកនឹង Shift បូកនឹង V បាទអញ្ចឹងគឺកន្លែងនេះមានន័យថាម៉េចកន្លែងនេះគឺមានន័យថាវាចម្លង format ពីកន្លែងណាមួយដែលបងប្អូនចង់យកទៅដាក់នៅកន្លែងផ្សេងអញ្ចឹងគឺមានន័យថាវាចម្លងទាំង font វាចម្លងតាំងពីអ្វីទាំងអស់ដែលអក្សរមួយកន្លែងនេះមានគឺដល់ពេលយើងទៅផាសនៅអក្សរមួយកន្លែងទៀតគឺវានឹងមានដូចគ្នាមានន័យថាចម្លង format ទាំង font អក្សរទាំងទំហំអក្សរទាំងទម្រង់បែបបទនៃអក្សរទាំងអស់បាទអញ្ចឹងគឺសំខាន់មែនទែនសម្រាប់shortcut ប្រមាណនេះហើយជឿជាក់ថាបងប្អូនរាល់គ្នានឹងអាចសាកល្បងហើយខ្ញុំនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណជម្រាបលា